វីដេអូបន្តពីវគ្គមុនបន្តទៀតនេះតពីវីដេអូមួយនេះឥឡូវយើងចូលលំហាត់នេះមួយទៀតចាអញ្ចឹងចែកលេខខាងនេះ3ខ្ទង់តួចែក3ខ្ទង់អញ្ចឹងកូនមើលខាងនេះចាប់ពី3ទៅដែរអញ្ចឹង478តូចជាង684អញ្ចឹងកូនកាត់3អត់កើតទេគឺកូនកាត់4ខ្ទង់ចាអញ្ចឹងកូនកាត់4ខ្ទង់ហើយកូនមើល4លេខជាមួយ3លេខបែបនេះដើម្បីកូនចែកលឿនរាវលឿនគឺកូនមើល47នេះជាមួយមេ6នេះចាអញ្ចឹង6ប្រមាណដងគៀកនឹង47ចា6គុណសួរមេ6ណា6 5ដង30 6 6ដង36 6 7ដង42ចា6 7ដង42អញ្ចឹងកូនសាក7នឹងសិន7កូនសាកយកទៅគុណនឹង4នេះ8ដង28ស្លេ8ត្រា2 7 8ដង56នឹង2ចាអញ្ចឹងកូនដាក់មេ7ត្រូវចាអញ្ចឹងកូនយកមេ7ហ្នឹងមកហើយកូនយកគុណយកហ្មងមិញហ្នឹងកូនសាកពេលគុណទៅត្រូវអញ្ចឹងកូនយកមេ7ហ្នឹងចា7 4ដង28ចាកូនគុណហើយកូនយកមកសរសេរខាងនេះក្រោមលេខនេះ28ត្រា2កូនចាំថាត្រា2ចាហើយកូនយក7ហ្នឹងទៅគុណនឹង8នេះទៀតមក8ដង56 56នឹង2 58ចាបាន58កូនសរសេរលេខ8កូនត្រា5កូនចាំថាកូនត្រា5ផងចាហើយកូនយក7នេះទៅគុណនឹង6ម្ដងចា7 6ដង42 42នឹង5 47ចានេះហើយកូនដកមក0អត់កូនចា0អញ្ចឹងលេខនេះជាលេខចែកដាច់មានចម្លើយស្មើនឹង7